សមត្ថកិច្ចម្នាក់ចាំកາງលបែងនិងដាក់ហ៊ុនជាមួយលោកឃ្លីអញ្ចឹងតើបានគ្មានអ្នកណាហ៊ានបង្ក្រាបចា៎គាត់ខ្លាំងហ្មងខ្លាំងថ្មីថ្មីនេះមានប្រភពបែកធ្លាយបែកធ្លាយទៀតហើយតើបែកធ្លាយបានដឹងចា៎តើបែកគឺចា៎ដូចខ្ទុះអញ្ចឹងដូចតែបោកអញ្ចឹងអញ្ញាមានប្រភពបែកធ្លាយមកថាក្រោយពេលក្រុមសារព័ត៌មានជាច្រើនអង្គភាពចុះទៅផ្សព្វផ្សាយពាក់ព័ន្ធទៅនឹងលបែងបៀលេងស៊ីគូទឹកដឹងជាលេងយ៉ាងម៉េចទេចាអាប៉ោងហ្គេមបាញ់ត្រីរបស់លោកឃ្លីនៅក្នុងទីតាំងនាក2002គឺមានមន្ត្រីកងរាជអាវុធហត្ថម្នាក់សុំមិនបញ្ចេញឈ្មោះដែលជាអ្នកដាក់ហ៊ុននិងជាអ្នកកាងនៅពីក្រោយនៃការបើកលបែងស៊ីសងមួយនេះទើបគ្មានសមត្ថកិច្ចណាម្នាក់ហ៊ានទៅក្បែរនោះទេលបែងបៀអប៉ោងហ្គេមបាញ់ត្រីនេះមានទីតាំងស្ថិតនៅក្នុងផ្ទះសំណាក់នាក2002ចូលតាមផ្លូវស្តង់តាងួនចម្ងាយពីផ្លូវជាតិលេខ5ប្រហែល1000ម៉ែត្រស្ថិតនៅក្នុងភូមិគីឡូម៉ែត្រលេខ4សង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យតាមប្រភពព័ត៌មានបន្តថាមានអ្នកញៀនលបែងច្រើនណាស់ដែលបានចូលទៅលេងលបែងក្នុងទីតាំងនាក2នាក2ចាសំទោសនាក2ទេហើយក្នុងមួយថ្ងៃមួយថ្ងៃមានអ្នកខ្លះបាញ់អស់រាប់លានប្រភពបន្តទៀតថាមានអ្នកខ្លះជិះឡានជិះម៉ូតូផ្ទាល់ខ្លួនចូលទៅលេងហើយពេលត្រឡប់ទៅផ្ទះវិញជិះម៉ូតូដុបបាទអូឡូអានេះជារយៈលខោនអញ្ចឹងចាក៏មានដែរព្រោះអ្នកខ្លះបាញ់អស់ត្រូវបង្ខំចិត្តបញ្ចាំម៉ូតូបញ្ចាំឡានដើម្បីស្រង់ដើមតែចែកដនអីយីអុនអត់ឡើងសល់តែដៃទៅទេបោះគូតខោត្រឡប់ទៅវិញពាក់ព័ន្ធទៅនឹងលបាយស៊ីសងនេះគឺកំពុងតែធ្វើឲ្យមានការផលប៉ះពាល់ដល់គោលនយោបាយទាំង9ចំណុចដើម្បីភូមិឃុំមានសុវត្ថិភាពនិងការអភិវឌ្ឍរបស់រាជរដ្ឋាភិបាលយ៉ាងធ្ងន់ធ្ងរជាពិសេសនៅចំណុចទី5ត្រូវបានគេសង្កេតឃើញថាសមត្ថកិច្ចហាក់បីដូចជាមិនគោរពនិងអនុវត្តតាមគោលការណ៍នោះទេហើយក៏មិនត្រូវបានគេសង្កេតឃើញទៀតថាកត្តាដែលបង្កឲ្យមានករណីហិង្សាក្នុងគ្រួសារព្រមទាំងអំពើចោរលួចចោរឆក់និងប្លន់នេះគឺវាកើតចេញពីលបែងស៊ីសងនេះឯងគេតែងតែសង្កេតឃើញថាលបែងរបស់លោកឃ្លីហើយនឹងបាក់ពួកនោះគឺបើកលេងយ៉ាងរលូននិងមានសម្លេងស្រែកហ៊ោកញ្ជ្រៀវយ៉ាងសប្បាយក្អាកក្អាយអត់មានខ្លាចក្រែងនឹងស្ថាប័នច្បាប់នោះទេព្រោះថាសមត្ថកិច្ចក្នុងមូលដ្ឋានត្រូវបានប្រភពព័ត៌មានមួយបានបង្ហើបឲ្យដឹងថាលោកឃ្លីហើយនឹងដៃគូភៀកហ៊ុនបានយកសំណែនទៅសែនសមត្ថកិច្ចក្នុងក្រុងប៉ោយប៉ែតត្រូវរើគ្នាអស់ហើយប្រភពបន្តជាមន្ត្រីអាវុធហត្ថសូមមិនបញ្ចេញឈ្មោះដោយខាងលើតែងតែដើរតួនាទីជាអ្នកគៀងគរក្រុមអ្នកញៀនលបែងឲ្យចូលទៅលេងក្នុងវងរបស់ខ្លួនហើយបើអ្នកផ្សេងដែលមិនមែនជាបាក់ពួករបស់ខ្លួនហ៊ានលួចបើកលេងកន្លែងផ្សេងគេតែងតែចូលទៅយកលុយដាក់ខែជានិច្ចហើយមេការលបែងនៅទីតាំងណាមួយមិនព្រមបង់លុយឲ្យនោះគេនឹងរាយការណ៍ទៅថ្នាក់លើដើម្បីសុំការអនុញ្ញាតធ្វើការចុះបង្ក្រាបតាមប្រភពបានប្រាប់ថាផ្ទះសំណាក់នាក2នេះសប្តាហ៍ថ្ងៃគឺត្រូវបានចិនជួលសម្រាប់ដាក់បើកលបែងអនឡាញនិងពួកចិនទាំងនោះកំពុងរត់ការច្បាប់ហើយចំណែកឯលោកឃ្លីនិងប៉ាក់ពួកគឺកំពុងរងចាំឲ្យក្រុមចិនទាំងនោះបានច្បាប់បើកហើយពួកគេនឹងសុំបើកលបែងអាប៉ោងបៀទាំងនោះនៅក្នុងផ្ទះសំណាក់នាក2ជាបន្តទៀតដោយប្រើរបៀបកុនតេធំសំងំដេកចាតាមរយៈច្រកកោនច្បាប់របស់ក្រុមចិនទាំងនោះបើតាមការសង្កេតឃើញថាសប្តាហ៍នេះជនជាតិចិនភាគច្រើនដែលបានចូលមកនៅប្រទេសកម្ពុជាយើងគឺនាំគ្នាប្រកបមុខរបររកស៊ីបើកលបែងភ្នាល់តាមអនឡាញបញ្ហានេះផងដែរមហាជនជាច្រើនកំពុងឆ្ងល់ថាហេតុអ្វីបានជាក្រុមជនជាតិចិនភាគច្រើនមកយកនឹងជួលប្រទេសកម្ពុជាជាកន្លែងសម្រាប់បង្កើតលបែងស៊ីសងយ៉ាងដូចនេះទៅវិញបើបញ្ហានេះនឹងធ្វើឲ្យអនាគតប្រទេសជាតិអាចនឹងคล้ายទៅជាប្រទេសយ៉ាងណា
Bà sắp ngày nít là bánh xí xong tam online rồi bỏ Krom chôn chết chân tiền nút Cầm bóng tay rịch đọc đá sơ tay cực còn lại thật hời Bẹp bọn bà nhà hà kháng lỡ lột nuôn ni nàn rố Mê bánh chia ca con rịch ở vụt hát krom bòi phát Bàn bạp ai ông cập hiệp ngày thamay Ông cập hiệp ngày Chà Dương đăng thá Chăm lột ai con từ chốt Từ mơ gần lái là bay như là bao lột lầy Tai rõ hồn một đo bê nít Nơi mình toàn khơi cầm lắng co rìa vụt hát Co krong bòi phát cho từ bằng grab rư ham gọt lại